សូមក្រុមជម្រាបសួរទស្សនិកជនដែលកំពុងតាមទស្សនាកម្មវិធីផ្សាយរបស់ ចាសស្របពេលដែលកម្ពុជាត្រូវការការអភិវឌ្ឍសហគ្រាសធុនតូចនិងមធ្យមនោះការចាប់ផ្ដើមបង្កើនប្រសិទ្ធភាពនៅក្នុងដំណើរការគ្រប់គ្រងអាជីវកម្មគឺជាមូលដ្ឋានដ៏ប្រសើរមួយដើម្បីឆ្លើយតបទៅនឹងបរិបទនៃការប្រកួតរបស់សហគ្រាសធុនតូចនិងមធ្យមនៅក្នុងតំបន់និងនៅពេលអនាគតដ៏ខ្លីខាងមុខនេះបាទទោះបីជាកន្លងមកកម្ពុជាខ្វះខាតផ្នែកប្រតិកម្មក្នុងស្រុកយ៉ាងណាក៏ដោយក៏បញ្ហានេះបាននឹងកំពុងបំពេញជាបណ្ដាបណ្
ប្រជាពលរដ្ឋចុងក្រោយនេះមានការប្រែប្រួលគួរឲ្យកត់សម្គាល់នៅក្នុងការអភិវឌ្ឍសមត្ថភាពរបស់អ្នកគ្រប់គ្រងអាជីវកម្មកម្ពុជាក្នុងនោះក៏មានជំនាញផ្នែកការនិយាយសាធារណៈផងដែរលោកដិនវិរៈបានបន្តថាក្នុងបរិដំណើរគ្នានៃការប្រែប្រួលនេះវាបានធ្វើឲ្យមានតម្រូវការលើសេវាកម្មបណ្ដុះបណ្ដាលពាក់ព័ន្ធនឹងការអភិវឌ្ឍសមត្ថភាពរបស់បុគ្គលិកកម្រិតថ្នាក់គ្រប់គ្រងចំពោះសហគ្រាសជាច្រើនចា៎សូមស្ដាប់ ប្រសាទរយទស្សនាប្រសាទរបស់លោកដិនវិរៈដូចជំនាញនេះយើងអាចប្រើយកទៅប្រើនៅក្នុងតល់ខ្លួនក៏បានសម្រាប់ការងារតំណែងដងដោយថាជួនកាលទូរទស្សន៍កសែតវិទ្យុអីចឹងសម្ភារយើងដោយឡើងចឹងចឹងយើងអាចគ្រប់គ្រងអារម្មណ៍ភ័យខ្លាចរបស់យើងបានហើយយើងចេះរៀបពាក្យពេចន៍អីឲ្យនិយាយទៅមានការភ្ជាប់ណែនាំគេអាចយល់បានបាទហើយសម្រាប់ក្រុមហ៊ុនផងដែរ ຈັ່ງເພິ່ນໄດ້ເຈິງຫຼັງຕໍາແໜ່ງທົມໂຕເພິ່ນນັ້ນເຈິງຖືການຖືບັດບັງຫານຫຼືກໍນິຍາຍຈະສາທານະຈານບາໃນក្នុងເພິ່ນໄດ້ເຈິງໂຈລວມປະຊຸມຈະດາມບາເຈິງຍັງຍີສາຈົ່ງກ້ອຍຄືບາເຈິງຈັ່ງຈູບໃຈក្នុងຊີວິດມະນຸດຈູບໃຈນາກໍຊິມະນຸດປະການນິຍາຍໄດ້ບາບໍ່ເຈິງປະການຖືການຕາຍເຈິງມັນບານວໍຫາສາມັນປະການນິຍາຍ គឺច្រើនតែយើងមិនសូវជោគជ័យឬជោគជ័យមានកម្រិតទាបបាទហើយការនិយាយដល់ពូកែនោះបានន័យថានិយាយឲ្យគេងាយយល់ចេះសង្កត់ន័យជៀសវាងពីចំណុចអវិជ្ជមាននៅក្នុងការនិយាយចាជាការកត់សម្គាល់យើងឃើញថាការពីដប់ឆ្នាំការពីដប់ឆ្នាំមុនចាសហគមន៍កម្ពុជាភាគច្រើនគឺមិនសូវឲ្យតម្លៃទៅលើភាពចាំបាច់នៃប្រសិទ្ធភាពនៃការនិយាយសាធារណៈ របស់បុគ្គលិកថ្នាក់ខ្ពស់នោះទេទើបតែប្រហែលឆ្នាំចុងក្រោយនេះប៉ុណ្ណោះការចិច្ចទុកដាក់ទៅលើបញ្ហានេះបានចាប់ផ្ដើមផលផលឡើងជាលំដាប់ឥឡូវយើងជួបជាមួយនឹងអ្នកដែលគាត់ទៅចូលរួមនៅក្នុងកម្មវិធីនេះផ្ទាល់តែម្ដងចា៎ខ្ញុំយល់ឃើញថាបន្ទាប់ពីចូលរួមវគ្គបណ្ដុះបណ្ដាលនេះខ្ញុំទទួលបានចំណេះដឹងនិងជំនាញបន្ថែមថ្មីៗបន្ថែមទៀតរួមចំណែកក្នុងធ្វើឲ្យប្រសើរឡើងនៅជំនាញក្នុងការសន្
បស់ខ្ញុំមិនសូវមានប្រសិទ្ធភាពខ្ញុំគិតថាវានឹងរីកចម្រើនបន្តទៀតនៅពេលដែលខ្ញុំទៅវិញខ្ញុំនឹងចែកមលែកបទសោនឹងដល់ក្រុមការងារខ្ញុំសហការីខ្ញុំហើយនឹងខ្ញុំនឹងព្យាយាមធ្វើបទបង្ហាញតូចធំតាមដែលអាចធ្វើទៅបានហាត់សមនៅមុខកញ្ចក់ក៏ដោយឬក៏ជាមួយមិត្តភ័ក្តិអីក៏ដោយហើយខ្ញុំព្យាយាមធ្វើបទបង្ហាញបែបនេះបើសិនជាមានលទ្ធភាពមានឱកាសដូចជាទទួលមកសម្ភាសជាដើមបាទសម្រាប់វគ្គនេះផងដែរគឺជាវគ្គមួយដ៏មានសារៈសំខាន់សម្រាប់គ្រូខ្ញុំបាទហើយខ្ញុំគិតថាថ្នាក់ដឹកនាំទាំងអស់គួរតែលេខពេលវេលាណាមួយសំស្របចូលរួមសិក្សានៅវគ្គនេះព្រោះថាវាមានអត្ថន័យឬក៏អត្ថប្រយោជន៍ជាច្រើនដើម្បីយកមកអភិវឌ្ឍសមត្ថភាពតខ្លួនជាពិសេសក្នុងនាមយើងជាថ្នាក់ដឹកនាំបាទបាទតាមការលើកឡើងរបស់លោកដិនវីរៈដោយមើលឃើញសក្តានុពលទាំងអស់នេះហើយក្រុមហ៊ុនរបស់លោកបានបង្កើតនូវសេវាកម្មបណ្ដុះបណ្ដាលមួយចំនួននៅក្នុងគោលបំណងលើកកម្ពស់ការអភិវឌ្ឍអាជីវកម្មនៅកម្ពុជាហើយសូមបញ្ជាក់ថាសម្រាប់ប្រទេសកម្ពុជាសហគ្រាសធុនតូចនិងមធ្យមបានតំណាងដល់ទៅជាង 90% នៃក្រុមហ៊ុនឯកជនសរុបដែលកំពុងធ្វើប្រតិបត្តិការអាជីវកម្មនាពេលបច្ចុប្បន្ននេះចា៎អញ្ចឹងនេះគឺតាក់ទងទៅនឹងជំនាញនៃការនិយាយជាសាធារណៈដូចជាពិធីករពិធីការនីដូចគ្នាដែរអញ្ចឹងបន្ទាប់ពីពួកគាត់បានចូលរួមនៅក្នុងវគ្គបណ្ដុះបណ្ដាលនេះហើយការនិយាយទៅកាន់សាធារណៈក៏ដូចជាការនិយាយនៅក្នុងអង្គប្រជុំដែរធំៗឬក៏អីហ្នឹងគឺគាត់នឹងមានការនិយាយល្អប្រសើរជាងកាលពីមុន